អរគុណមែនតើសង្ឃឹមថាកូនប្រកបជាបានចាលេងយ៉ាងសប្បាយរីករាយបន្តទៅទៀតនេះយើងនឹងបន្តមេរៀនរបស់យើងបន្តទៀតចាអំបីមិញនេះកូនបានចូលរួមអាននៅលបជាមួយអ្នកគ្រូរួចរាល់ហើយចាតោះបន្តទៅទៀតនេះអ្នកគ្រូនឹងមានឆាករូបភាពមួយទៀតសម្រាប់បង្ហាញកូនកូនទាំងអស់គ្នាតោះកូនពិនិត្យមើលតើអ្នកគ្រូមានរូបភាពអ្វីតោះតានតានតានពិនិត្យមើលទាំងអស់គ្នាតើអ្នកគ្រូមានរូបភាពអ្វីដែរតោះសង្កេតមើលរូបភាពនេះទាំងអស់គ្នាចំពោះកូនដែលមានសិភ័យជំនួយក៏ចូលកូនយកសិភ័យជំនួយរបស់កូនមកចាឲ្យកូនទាំងអស់គ្នាត្រូវបើកសិភ័យជំនួយរបស់កូននៅចាមេរៀនទី21ចាព្យញ្ជនៈញោបសំស្រៈចាដែលស្ថិតនៅទំព័រចាទំព័រទី138ចាចាមានលេខ1លេខ3និងលេខ8ហើយកូនទាំងអស់គ្នាត្រូវចូលរួមចាចូលរួមសង្កេតមើលរូបភាពចានៅកន្លែងនេះណាកូនចាចំពោះកូនដែលមានពុំមានសិភ័យចំនួននោះទេត្រូវចូលរួមសង្កេតមើលរូបភាពនៅលើក្តារខៀនរួមជាមួយអ្នកគ្រូចាតោះឥឡូវនេះចូលកូនសង្កេតមើលមើលតើកូនឃើញមានអ្វីខ្លះដែរនៅក្នុងរូបភាពចាចាមានក្មេងប្រុសមែនអត់ចាក្មេងប្រុសពាក់អាវសនិងក្មេងប្រុសពាក់អាវពណ៌ខៀវនេះណាកូនណាចាហើយឃើញមានអីទៀតកូនចាគឺឃើញមានសត្វកោចាសត្វកោហើយមានអីទៀតចាមានផ្ទះចាមានដើមឈើចាហើយមានចាមានដំណាំទៀតណាកូនណាចាតែយើងអត់ទាន់ដឹងថាតើក្មេងប្រុសពាក់អាវសនឹងឈ្មោះអីហើយក្មេងប្រុសពាក់អាវខៀវនឹងឈ្មោះអីទេណាតើខ្លឹមសារសាច់រឿងរបស់យើងយ៉ាងណាដែរកូនចង់ដឹងទេចាតោះកូនកូនទាំងអស់គ្នាចូលរួមតាមដានជាមួយអ្នកគ្រូតើចំណងជើងនៃអត្ថបទខ្លីរបស់យើងយ៉ាងណាដែរណាចាតោះសង្កេតមើលជាមួយអ្នកគ្រូកូនទាំងអស់គ្នាចូលរួមសង្កេតមើលចំណងជើងណាតោះជាដំបូងនេះអ្នកគូនឹងអានចំណងជើងឲ្យកូនស្ដាប់ចាចៅសំតោះកចៅញាឆៃជីតោះចូលរួមអានជាមួយអ្នកគ្រូកចៅញាឆៃជីចាល្អមែនតើតោះចាប់ផ្ដើមអានដោយខ្លួនឯងចាពូកែមែនតែនកូនកូនតើបន្តបន្តិចនេះចូលកូនទាំងអស់គ្នាប៉ាន់ស្មាននិងទស្សទាយមើលមើលតើខ្លឹមសាររបស់យើងបន្តិចទៀតនេះមានចាយ៉ាងណាដែរមានខ្លឹមសារដូចម្តេចខ្លះដោយសង្កេតទៅលើរូបភាពនិងចំណងជើងរបស់យើងដែលមានចំណងជើងថាចៅចាកោចៅញាឆៃជីចាតើក្នុងចំណោម2អ្នកហ្នឹងតើកោអ្នកណាអ្នកណាឈ្មោះចៅញាដែរចាបានគេដាក់ចំណងជើងថាកោចៅញាឆៃជីចាតាមចាឆៃជីជីជារបស់អ្នកណាហើយតើចង់បញ្ចប់នៃសាច់រឿងរបស់យើងយ៉ាងណាដែរក្មេងប្រុសទាំង2នាក់នេះនិយាយត្រូវគ្នាដែរឬទេចាអរគុណសង្ឃឹមថាកូនកូនទាំងអស់គ្នាប្រកបជាបានប៉ាន់ស្មាននិងទស្សទីរួចរាល់ហើយបន្តទៅទៀតនេះចូលកូនទាំងអស់គ្នាចាចូលរួមស្ដាប់និងអាននៅអត្ថបទខ្លីរួមជាមួយអ្នកគ្រូចង់ដឹងថាតើអ្វីដែលកូនបានប៉ាន់ស្មានត្រឹមត្រូវអត់ចាតោះកូនចូលរួមអានជាមួយអ្នកគ្រូទាំងអស់គ្នាចំពោះកូនដែលមានសិភ័យជំនួយចាកូនបើកសិភ័យជំនួយរបស់កូនមកចាកូនទាំងអស់គ្នាបើកសិភ័យជំនួយរបស់កូនចានៅទំព័រទី138ដដែលហើយចូលរួមអានអត្ថបទខ្លីនៅក្បែររូបភាពរបស់យើងហើយកូនដែលពុំមានសិភ័យជំនួយទេត្រូវចូលរួមអានអត្ថបទខ្លីរួមជាមួយអ្នកគ្រូនៅលើក្តារខៀនណាចាតោះមុននឹងកូនទាំងអស់គ្នាចូលរួមអាននៅអត្ថបទខ្លីតោះអ្នកគ្រូនឹងអានឲ្យកូនស្ដាប់សិនចាំស្ដាប់អ្នកគ្រូកចៅញាឆៃជីចាញាដាំញោចាញាបកូនីបេះញោ
ចាតញីចៃញីឆោចាបន្តទៀតចៃញូថាកញីឆៃញោចាបន្តទៀតញាថាកឆៃចាកញីឆៃជីចាអរគុណមែនទែនតើបន្តទៀតនេះជួយកូនទាំងអស់គ្នាអានអត្ថបទរួមជាមួយអ្នកគ្រូកចៅញាឆៃជីចាញាដាំញោចាញាបកញីបេះញោចាកញីចៅញាឈោចាចៅញូថាកញីឆៃញោចាញាថាកញីឆៃជីចាអរគុណមែនតើសង្ឃឹមថាកូនទាំងអស់គ្នាប្រកបជាបានចូលរួមចាអានអត្ថបទខ្លីរួមជាមួយអ្នកគ្រូទាំងក្នុងសិភើសិក្សាកលក៏ដូចជានៅលើក្តារខៀនបន្តបន្ទាប់នេះជួយកូនទាំងអស់គ្នាចាប់ផ្ដើមអានអត្ថបទដោយខ្លួនឯងចាប់ផ្ដើមអានចាបន្តទៀតចាចាបន្តចាចាបន្តចាអរគុណមែនទែនកូនតើយ៉ាងណាដែរចំពោះចាខ្លឹមសារដែលកូនបានអានអំបញ្ញមិញតើដឹងអ្វីដែលកូនបានប៉ាន់ស្មាននឹងទស្សន៍ទាយទេចាអ្នកគ្រូសង្ឃឹមថាកូនទាំងអស់គ្នាប្រកបជាបានចាប៉ាន់ស្មាននឹងទស្សន៍ទាយបានត្រឹមត្រូវណាចាតើផ្ចៅពាក្យអើសនេះឈ្មោះអីដែរកូនចាចៅអើសនឹងគាត់ឈ្មោះចៅចៅញូចាហើយចៅដែលពាក់អាវពណ៌ខៀវនឹងគឺគាត់ឈ្មោះចៅចៅញាចាគឺកូនរបស់ញានឹងឆៃជីរបស់ចាឆៃជីរបស់ញូណាកូនណាចាហើយនេះដើមនេះគឺជាដើមអីចាដើមញោចាសង្ឃឹមថាកូនប្រកាសជាបានចូលរួមប៉ាន់ស្មាននៅខ្លឹមសាររបស់យើងបានត្រឹមត្រូវណាតាំងពីអ្នកនេះគឺមិនឆ្លោះគ្នាទេគឺគេដោះស្រាយដោយសន្តិវិធីចាអរគុណមែនទែនចាបន្តពីកូនបានចូលរួមអាននៅខ្លឹមសារអត្ថបទខ្លីរបស់យើងរួចមកអ្នកគ្រូចង់ដឹងថាតើកូនណាខ្លះចង់ចាំនៅខ្លឹមសាររបស់យើងខ្លះតើអ្នកគ្រូនឹងមានសំណួរមួយចំនួនសួរទៅកាន់កូនកូនទាំងអស់គ្នាតោះត្រៀមឆ្លើយសំណួរទី1សួរថាតើចៅញាដាំអ្វីចៅញាដាំអ្វីកូនចាគឺចៅញាដាំដាំញោឃើញឃើញអត់ចានេះដាំញោរបស់ចៅញាណាកូននេះចៅញាចាពាក្យអើខៀនហ្នឹងគាត់ដាំញោចាអរគុណសង្ឃឹមថាកូនប្រកាសជាចូលរួមឆ្លើយបានត្រឹមត្រូវចាតោះបន្តទៀតកូនមើលចាសំណួរទី2បន្តត្រៀមឆ្លើយជាមួយអ្នកគ្រូចាតាញាបកូនីទៅណាតាញាបកូនីទៅណាដែរកូនចូលរួមឆ្លើយមើលចាអកូនសង្ឃឹមថាកូនប្រកាសជាឆ្លើយបានត្រឹមត្រូវញាគឺគាត់បោះកូនញីទៅបេះអីគេកូនចាទៅបេះញោចាកូនឃើញអត់ញាបោះកូនញីទៅបេះញោចាអកូនតោះសំណួរបន្ទាប់សំណួរទី3សួរថាតាញូនិយាយថាកូនញីនឹងចាឆីអ្វីដែរចានិញូនឹងក្មេងប្រុសពាក់អាវសហ្នឹងចានិញូនេះណាកូនតាកូនញីឆីអ្វីចាញូនឹងគេថាកូនីឆៃឆៃញោចាអរគុណសង្ឃឹមថាកូនឆ្លើយបានត្រឹមត្រូវណាចាញូនេះនោះពាក្យអើសហ្នឹងថាកូនីនឹងឆៃញោមិនមែនឆៃជីទេចាអរគុណមែនទាំងកូនកូនទាំងអស់គ្នាចោះចំណាយកូនវិញតើតាកូនគិតថាតើអ្វីខ្លះជាចំណីរបស់សត្វកោដែរកូនមានតែញោហើយនឹងជីនឹងទេអីតើមានអ្វីទៀតចាគឺមានច្រើនដូចជាស្មៅចាស្រូវចានិងប្រភេទផ្សេងផ្សេងទៀតដូចជាពោតអីចាគឺសត្វកោអាចចាឆៃបានណាកូនណាចាអរគុណមែនតើសង្ឃឹមថាកូនប្រកាសជាចូលរួមឆ្លៃនៅសំណួររបស់អ្នកគ្រូបានត្រឹមត្រូវគ្រប់គ្នាបន្តទៅទៀតនេះជួយកូនទាំងអស់គ្នាយកក្តារឈ្នួនដីសឬក៏ហ្វឺតនិងសៀវភៅសរសេររបស់កូនមកចាThank you.
ចាត្រៀមហើយនេះណាចាតោះកូនទាំងអស់គ្នាធ្វើដៃ1 2ចាតោះឥឡូវនេះកូនស្ដាប់អ្នកគ្រូបំលើសូពីត្រៀមញញួរចាម្ដងទៀតញញួរកូនកូនទាំងអស់គ្នាគិតមើលមើលតើពាក្យញញួរសរសេរដូចខ្លះដែរចូលរួមឆ្លើយប្រាប់អ្នកគ្រូមើលចាញញួរគឺមានចាមានញចាមានអីទៀតកូនចាមានញចាមានអីទៀតចាមានស្រៈអ៊ូនឹងអីកូននឹងរងចាល្អមែនតើតោះចាំស្ដាប់អ្នកគ្រូម្ដងទៀតណាញញួរគឺមានញនឹងញចាមានស្រៈអ៊ូនឹងរចាពូកែសង្ឃឹមថាកូនទាំងអស់គ្នាប្រកាសជាចូលរួមឆ្លៃប្រាប់អ្នកគ្រូបានត្រឹមត្រូវតោះបន្តបន្ទាប់នេះចង់ចង់ដឹងអត់តើកូនឆ្លៃប្រាប់អ្នកគ្រូចាបានត្រឹមត្រូវអត់ចាចូលរួមផ្ទៀងផ្ទាត់លើកដាខៀនណាចាតើញញួរសរសេរដូចអ្វីដែលកូនបានប្រាប់អ្នកគ្រូដែរឬទេចាកូនសរសេរបានត្រឹមត្រូវអត់ញញួរចាតោះឥឡូវនេះទៀងផ្ទាត់ទាំងអស់គ្នាញញួរគឺមានផ្ចាញ់ជាអ្នកញចានឹងញចាមានស្រៈអ៊ូនឹងរចាពូកែពូកែមែនសង្ឃឹមថាកូនប្រកាសជាចូលរួមឆ្លៃប្រាប់អ្នកគ្រូបានត្រឹមត្រូវណាចាបើសិនមកកូនខកបន្តិចបន្តួចត្រូវចូលរួមចាចងចាំថាញញួរគឺសរសេរបែបនេះចាអរគុណមែនតើកូនកូនតោះបន្តបន្ទាប់នេះដល់វេនកូនកូនទាំងអស់គ្នាម្ដងហើយកូនទាំងអស់គ្នាយកក្តារឈ្នួនដីសឬក៏ហ្វឺតរបស់កូនមកត្រៀមសរសេរពាក្យចាកញីចាម្ដងទៀតកញីកូនគិតមើលមើលតើពាក្យកញីចាសរសេរដូចម្ដេចខ្លះតើកូនចាកោញីគឺមានកចាមានអីទៀតកូនចាមានស្រៈអចាមានអីទៀតចាគឺមានញចាស្រៈអីកូនចាស្រៈអីចាតោះឥឡូវនេះសង្ឃឹមថាកូនប្រកាសជាចូលរួមឆ្លើយប្រាប់អ្នកគ្រូបានត្រឹមត្រូវណាស្ដាប់អ្នកគ្រូម្ដងទៀតកញីគឺមានកចាស្រៈអចាមានញស្រៈអីចាល្អមែនតើតោះឥឡូវនេះកូនចាប់ផ្ដើមសរសេរពាក្យកោញីចូលក្នុងក្តារឈ្នួនចំណាយអ្នកគ្រូអ្នកគ្រូនឹងសរសេរនៅលើក្តារខៀនត្រៀមរួចរាល់ចាប់ផ្ដើមសរសេរចាកោញីសរសេរដើមនៃខ្លះទៅកូនអ្នកគ្រូបានរៀបរាប់ប្រាប់អ្នកគ្រូប្រាប់កូនកូនអំបញ្ញមិញចាកោញីចាតោះរួចរាល់ហើយនៅកូនអកូនសង្ឃឹមថាកូនទាំងអស់គ្នាប្រកាសជាបានចូលរួមសរសេរពាក្យកូនញីរួចរាល់ហើយតោះមកផ្ទៀងផ្ទាត់ទាំងអស់គ្នាចាំមើលពាក្យកូនញីនៅលើក្តារខៀនកូនញីគឺមានកចាមានស្រៈអចាមានអីទៀតកូនចាមានញចានឹងមានស្រៈអីគេចានឹងស្រៈអីចាអបអសាទរចំពោះកូនដែលសរសេរបានត្រឹមត្រូវតើបើសិនមកកូនសរសេរពុំទាន់បានត្រឹមត្រូវល្អនោះត្រូវចូលរួមកែលម្អដូចជាពាក្យកូនញីដែលអ្នកគ្រូបានសរសេរនៅលើក្តារខៀនណាចាកូនញីចាអកូនសង្ឃឹមថាកូនប្រកាសជាបានចូលរួមកែលម្អរួចរាល់ហើយតោះឥឡូវនេះចូលកូនយកសិភើសរសេរចាខ្មៅដៃនិងជួលរបស់កូនមកអកូនដាច់មិនដែរកូនកូនទាំងអស់គ្នាត្រូវទុកចន្លោះដើម្បីសរសេរចំណងជើងរបស់យើងមេរៀនទី21ផ្ចេញជាអ្នកញោផ្សំស្រាក់ចាហើយហើយនៅកូនចាសង្ឃឹមថាកូនប្រកាសជាបានទុកចន្លោះរួចរាល់ហើយបន្តបន្ទាប់នេះចូលកូនកូនទាំងអស់គ្នាចាសរសេរពាក្យចូលក្នុងសៀវភៅរបស់កូនត្រៀមរួចរាល់
ចាប់ផ្ដើមសរសេរពាក្យចាញោមចាម្ដងទៀតញោមចាញោមចាតាញោមសរសេរដូចម្ដេចខ្លះតើកូនចាប់ផ្ដើមសរសេរមើលចាញោមហើយហើយណាកូនចាអរគុណសង្ឃឹមថាកូនទាំងអស់គ្នាប្រកបជាបានចូលរួមសរសេរពាក្យញោមចាបានគ្រប់គ្រប់គ្នាណាតោះបន្តបន្ទាប់នេះជួយកូនទាំងអស់គ្នាចូលរួមផ្ទៀងផ្ទាត់តើកូនសរសេរពាក្យញោមចូលក្នុងសៀវភៅរបស់កូនបានត្រឹមត្រូវដែរឬទេតោះផ្ទៀងផ្ទាត់ចាតើញោមសរសេរដូចម្ដេចខ្លះតើកូនចាញោមចាតោះឥឡូវនេះកូនផ្ទៀងផ្ទាត់ទាំងអស់គ្នាពាក្យញោមចាញោមគឺមានផ្ចិញជាអ្នកញោចាហើយនឹងស្រាក់អីគេកូនចាគឺស្រាក់អាំចាអរគុណមែនតែនសង្ឃឹមថាកូនប្រកាសជាខិតខំប្រឹងប្រែងសរសេរពាក្យញោមបានត្រឹមត្រូវតែប្រសិនបើកូនសរសេរខ្វះចន្លោះត្រង់ចាផ្ចិញជាអ្នកឬក៏ស្រាក់ណាមួយកូនត្រូវចូលរួមកែលម្អដោយពាក្យញោមដែលអ្នកគ្រូបានសរសេរលើក្តារខៀនណាចាហើយហើយណែចាតោះបន្តបន្ទាប់នេះជួយកូនទាំងអស់គ្នាសរសេរពាក្យបន្តពីពាក្យញោមចូលក្នុងសៀវភៅដដែលត្រៀមសរសេរពាក្យញុះម្ដងទៀតញុះកូនចាប់ផ្ដើមសរសេរមើលតើពាក្យញុះសរសេរដូចម្ដេចខ្លះតើញុះចាញុះចាហើយហៅណែកូនចាអរគុណសង្ឃឹមថាកូនទាំងអស់គ្នាប្រកាសជាបានចូលរួមសរសេរពាក្យញុះរួចរាល់ហើយតោះមកផ្ទៀងផ្ទាត់ជាមួយអ្នកគ្រូតើញុះកូនសរសេរបានត្រឹមត្រូវដែរឬទេតោះចូលរួមផ្ទៀងផ្ទាត់មកកូនកូនសរសេរញុះបានត្រឹមត្រូវអានចាតោះកូនផ្ទៀងផ្ទាត់ទាំងអស់គ្នាញុះគឺមានញោចាផ្សំជាមួយស្រាអីកូនចាញោនិងស្រាអោះចាតើកូនសរសេរបានត្រឹមត្រូវដែរឬទេហើយអ្នកគ្រូក៏អរគុណកូនដែលបានចូលរួមខិតខំប្រឹងប្រែងសរសេរតែបើសិនបើកូនសរសេរខ្វះចន្លោះបន្តិចបន្តួចនោះត្រូវចូលរួមកែលម្អឲ្យដូចជាពាក្យញុះដែលអ្នកគ្រូបានសរសេរនៅលើក្តារខៀនណាចាញុះចាអរគុណសង្ឃឹមថាកូនប្រកាសជាបានចូលរួមការលម្អរួចរាល់ហើយណាចាតោះបន្តបន្ទាប់នេះចូលកូនចាប់ផ្ដើមសរសេរពាក្យបន្តពីពាក្យញុះចូលក្នុងសៀវភៅដដែលតោះកូនត្រៀមសរសេរពាក្យញុះចាម្ដងទៀតញុះចាញួរចាហើយហើយនៅកូនញួរចាអរគុណអ្នកគ្រូសង្ឃឹមថាកូនទាំងអស់គ្នាប្រកាសជាបានចូលរួមសរសេរពាក្យញួរចូលក្នុងសៀវភៅរួចរាល់ហើយតោះឥឡូវនេះមកផ្ទៀងផ្ទាត់ជាមួយអ្នកគ្រូតើកូនសរសេរបានត្រឹមត្រូវដែរឬទេណាចាតាញុះសំឡាំងពីផ្ចិញជាអ្នកនឹងស្រាក់អ្វីដែរចាតាសំទៀងផ្ទាត់ចាញួរគឺមានអីខ្លះតើកូនអានេះកូនផ្ទៀងផ្ទាត់ទាំងអស់គ្នាញោះគឺមានផ្ចិញជាអ្នកញោហើយនឹងស្រាក់អីគេកូនចានឹងស្រាក់
ស្រាក់អស់ចាពូកែពូកែមែនតើសង្ឃឹមថាកូនដែលឆ្លាតឆ្លាតរបស់អ្នកគ្រូប្រកាសជាបានចូលរួមសរសេរនៅពាក្យញុះបានត្រឹមត្រូវតែបើសិនមកកូនសេខ្វះចន្លោះបន្តិចបន្តួចណោះត្រូវចូលរួមកែលម្អឲ្យបានត្រឹមត្រូវដូចពាក្យញុះដែលអ្នកគ្រូបានសរសេរបង្ហាញលើក្តារខៀនចាញុះចាហើយហើយណាកូនចាអរគុណមែនតើអ្នកគ្រូសង្ឃឹមថាកូនប្រកបជាបានចូលរួមសរសេរនិងកែលម្អរួចរាល់ហើយចាអរគុណមែនតើកូនកូនតាបន្តបន្ទាប់នេះចូលកូនកូនទាំងអស់គ្នាត្រៀមខ្លួនបន្ទាប់អ្នកគ្រូនឹងនាំកូនកូនទាំងអស់គ្នាទៅចូលរួមចាបំពេញផ្ទាំងជាអ្នកឬក៏ស្រាក់ឲ្យត្រូវនឹងរូបភាពចាតាត្រៀមរួចរាល់ចាចំពោះកូនដែលមានសិភើចាជំនួយកូនយកសិភើជំនួយរបស់កូនបើកនៅទំព័រដដែលមកចា៎នេះកូនយកសិភើរបស់កូនបើកនៅទំព័រដដែលគឺទំព័រទី138ចា៎ហើយកូនទាំងអស់គ្នាត្រូវពិនិត្យមើលរូបភាពនេះចា៎នឹងពាក្យតើកូនត្រូវបំពេញពាក្យបំពេញព្យញ្ជនៈឬក៏ស្រៈអ្វីដែរដើម្បីបានជាពាក្យឲ្យត្រូវនឹងរូបភាពណាកូនណាចា៎ចំពោះកូនដែលពុំមានសិភើជំនួយទេត្រូវចូលរួមបំពេញជាមួយអ្នកគ្រូនៅលើក្តារខៀនតាកូនពិនិត្យមើលរូបភាពទាំងអស់គ្នាតាសង្កេតមើលកូនចាតោះឥឡូវនេះចូលកូនទាំងអស់គ្នាសង្កេតមើលរូបភាពនិងពាក្យទាំង3នេះចាពាក្យទី1កូនមើលចំពោះរូបភាពទី1ចារូបភាពទី1នេះគឺក្មេងប្រុសពាក់អាវសដែលនៅក្នុងសាច់រឿងនៃអត្តបទខ្លីរបស់យើងចាតើគាត់ឈ្មោះអីដែរចាគឺគាត់ឈ្មោះចៅញូប៉ុន្តែក្នុងពាក្យនេះគឺមានតែចស្រៈអៅហើយនិងស្រៈអូតើយើងត្រូវបំពេញអ្វីដើម្បីបានជាពាក្យចៅញូចាតោះបន្តទៀតក៏លើកទៅមើលពាក្យទី2រូបភាពទី2នេះគឺក្មេងប្រុសម្នាក់នេះនៅក្នុងអត្ថបទរបស់យើងគឺគាត់ឈ្មោះចៅងាកូនពិនិត្យមើលគេមានចស្រាអៅតើយើងត្រូវបំពេញព្យាង្គអ្វីទៀតដើម្បីបានជាពាក្យចៅងាចាអរគុណតោះបន្តទៅមើលរូបភាពទី3រូបភាពទី3នេះគឺជាអីគេកូនចាគឺជាញូតែនៅក្នុងពាក្យរបស់យើងគឺគេមានព្យញ្ជនៈញូមានស្រៈអ៊ូនឹងរោតើយើងត្រូវបំពេញព្យញ្ជនៈអ្វីដើម្បីបានជាពាក្យញញួរដែរចាតើសង្ឃឹមថាកូនប្រកបជាយល់នៅអ្វីដែលអ្នកគ្រូបានណែនាំកូនចាកុំអាយខាពេលយូរកូនក៏ទាំងអស់គ្នាក៏លេចមកមើលចាពាក្យនិងរូបភាពទី1ជាមួយអ្នកគ្រូចាឲ្យកូនត្រូវចូលរួមឆ្លើយនិងបំពេញរួមជាមួយអ្នកគ្រូណាចានេះគឺជារូបចៅញូតើគេមានចស្រអៅហើយនិងមានស្រអូហើយតើយើងត្រូវបំពេញពាក្យអ្វីដែរសំតបំពេញព្យញ្ជនៈអ្វីដែរដើម្បីបានជាញូចាគឺបំពេញព្យញ្ជនៈញូចាល្អមែនតែនកូនតោះចូលរួមអានជាមួយអ្នកគ្រូចៅញូចាល្អណាស់តោះតើមើលរូបភាពនឹងពាក្យទី2ចានេះក៏ជាចៅញីគេមានចស្រអៅហើយតាខ្វះព្យាងអ្វីចាគឺជាព្យាងញីដូច្នេះកូនត្រូវសរសេរព្យាងញីចាបំពេញឲ្យបានជាពាក្យចាតោះចូលរួមអានជាមួយអ្នកគ្រូចាញាចាល្អមែនតើកូនតោះបន្តទៅមើលរូបភាពទី3រូបនេះគឺជារូបញញួរចាហើយគេមានញោមានស្រអួននិងរោតើកូនត្រូវបំពេញព្យញ្ជនៈអ្វីដែរដើម្បីបានជាពាក្យញញួរចាល្អគឺត្រូវបំពេញព្យញ្ជនៈញោចាតោះហើយណាកូនចាតោះកូនទាំងអស់គ្នាចាប់ផ្ដើមអានញោញូចាអានពាក្យទាំង3នេះឡើងវិញចាញូចាចាញាចាញោញូចាពិតជាអរគុណមែនទែនកូនកូនទាំងអស់គ្នាសង្ឃឹមថាកូនប្រកាសជាបានចូលរួមបំពេញរួមជាមួយអ្នកគ្រូណាតោះបន្តទៅទៀតនេះចំពោះកូនដែលមានសិភើសិក្សាកលចាយកសិភើសិក្សាកលរបស់កូនមកបាក់នៅទំព័រទី26ដដែលចា
បើកនៅចំពោះទី26ដែលមានលេខ2ចានឹងលេខ6ណាកូនណាតោះហើយហើយឬនៅចានេះកូនក៏ទាំងអស់គ្នាត្រូវចម្លងរបស់ទាំងពីរនេះចូលក្នុងសៀវភៅរបស់កូនរបស់ទី1កុំញុះគេនិងរបស់ទី2ចៅកែគូកូនញីចាអរគុណមែនតើកូនតោះជាចុងក្រោយនេះអ្នកកូននឹងមានចាកិច្ចការផ្ទះមួយជូនកូនកូនចាជូនវិញដល់ហារិននៅចាតើជាអ្វីដែរកូនមើលមើលរបស់កូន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 ទាំងអស់គ្នាត្រូវចាចូលរៀបអក្សរឲ្យបានជាពាក្យត្រឹមត្រូវចាកូនមើលអ្នកគ្រូមានស្រអោមានញោមមានអក្សរកោហើយនិងស្រអីកូនត្រូវសរសេរពាក្យពីក្រោមចាប្រអប់នេះឲ្យបានជាពាក្យត្រឹមត្រូវដោយយកភ្ជញ្ជនៈនិងស្រៈពីក្នុងប្រអប់ចាប្រអប់ទី1ចានិងប្រអប់ទី2ប្រអប់ទី2កូនត្រូវសរសេរពាក្យខាងក្រោមប្រអប់វាដែររៀបជាពាក្យមួយឲ្យបានត្រឹមត្រូវចាកូនមើលមើលមានជាជំនះមានស្រាឲ្យកូនទៅរៀបជាពាក្យឲ្យបានត្រឹមត្រូវណាកូនណាចាហើយហើយណែចាអរគុណមែនតើសង្ឃឹមថាកូនកូនទាំងអស់គ្នាប្រកបជាយល់និងខិតខំព្យាយាមចូលរួមធ្វើកិច្ចការផ្ទះបានគ្រប់គ្រប់គ្នាចាអរគុណកូនដែលបានខិតខំប្រឹងប្រែងសិក្សាជាមួយអ្នកគ្រូចាកន្លងមកហើយមេរៀនរបស់អ្នកគ្រូថ្ងៃនេះសូត្រត្រូវបានបញ្ចប់តែមុននឹងបញ្ចប់បន្ទាប់ពីកូនបានសិក្សាជាមួយអ្នកគ្រូរួចកូនត្រូវលាងដៃជាមួយសាប៊ូចាឬអាកុលឲ្យបានស្អាតដើម្បីការពារនៅជំងឺ COVID-19 និងជំងឺផ្សេងផ្សេងទៀតហើយកាន់តែពិសេសកូនកូនអាចចូលរួមសិក្សាជាមួយលោកគ្រូអ្នកគ្រូបានតាមបណ្ដាញទូរទស្សន៍ Total Copy ទូរទស្សន៍ដេជោ DTV និងតាមបណ្ដាញទូរទស្សន៍ខ្សែកាបនានាក្នុងប្រទេសកម្ពុជាមេរៀនរបស់អ្នកគ្រូនៅថ្ងៃនេះសូមបញ្ចប់សូមអរគុណសូមជម្រាបលា